ខេត្តក្រចេះនៅរដូវនេះគឺសម្បូរកន្លែងលេងកម្សាន្តច្រើនមែនទែនដោយនៅទីនេះយើងអាចគយគន់ទេសភាពធម្មជាតិព្រៃឈើជាមួយនឹងសម្លេងទឹកហូរខ្យល់បរិសុទ្ធល្អហើយស័ក្តិសមសម្រាប់ជួបជុំកម្សាន្តងូតទឹកលេងនៅថ្ងៃសម្រាប់ពីការងារផងដែរហើយទីនេះគឺស្ពានតេអាឡូចជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមុនបងប្អូនបានទស្សនានៅកោះព្រំចារីឥឡូវនេះខ្ញុំធ្វើដំណើរមកខាងស្រុកស្នួលវិញគឺឆ្លងកាត់ស្ពានមួយនៅខាងស្រុកចិត្តបុរីគឺស្ពានតេហើយស្ពាននេះដែរគឺមានទីតាំងស្ថិតនៅក្នុងភូមិអាឡូចឃុំកន្ទួតស្រុកចិត្តបុរីខេត្តក្រចេះហើយក៏ជាស្ពានដែលខណ្ឌចែកទឹកដីស្រុកស្នួលនិងស្រុកចិត្តបុរីផងដែរមានចម្ងាយ30គីឡូម៉ែត្រពីទីរួមខេត្តហើយចំពោះតម្លៃនៅទីនោះបងប្អូនកុំភ័យរោងមួយដែលយើងចូលទៅអង្គុយសម្រាកហ្នឹងត្រឹមតែ 10000 រៀលទេហើយយើងក៏អាចយកអាហារពីខាងក្រៅយកទៅចូលញ៉ាំនៅក្នុងផងដែរឬក៏យើងអាចជួយកំងម្ហូបបងអាជីវករដែលគាត់លក់នៅទីនោះផងដែរតម្លៃអត់សូវថ្លៃទេដូចជាមានតែមនុស្សអត់សូវច្រើនដែរខ្ញុំទៅឃើញហ្នឹងមានសាច់គោអាំងស្លាប់មាន់អាំងសាច់ក្រកអីចឹងទៅហើយចំពោះរថយន្តម៉ូតូដែលបងប្អូនធ្វើដំណើរទៅហ្នឹងខាងបងវិជាការពារដែលគាត់មើលការខុសត្រូវនៅទីនោះគាត់រៀបចំកន្លែងទុកដាក់ឲ្យយើងហើយកុំភ័យអីហើយបន្ទប់ទឹកក៏មានដែរប៉ុន្តែបន្ទប់ទឹកអត់សូវបរិបូរណ៍ច្រើនទេដោយសារនេះមិនមែនជាតំបន់អេកូទេសចរសហគមន៍អីធំដុំទេដោយសារពួកគាត់ដែលនៅក្បែរនេះគាត់ចេះតែមកលក់មកអីចឹងទៅអ្នកចូលមកលេងកម្សាន្តទៅហើយនៅក្នុងឆ្នាំនេះគឺមានមនុស្សមកច្រើនអញ្ចឹងក៏មិនទាន់មានការរៀបចំត្រឹមត្រូវទេតែខ្ញុំសង្ឃឹមថានឹងមានការរៀបចំឆាប់នេះឥឡូវតែនិយាយពីសេវាកម្មឥឡូវនេះយើងក៏លែកមកមើលទេសភាពវិញជាមួយនឹងសម្លេងទឹកហូរទឹកថ្លាមើលដល់បាតហើយក្មេងៗគាត់អាចងូតទឹកលេងទឹករាក់ទេអត់ជ្រៅទេហើយយើងចង់បានទឹកជ្រៅយើងដើរទៅរកទឹកជ្រៅទៅខ្ញុំមិនបានចុះទឹកហ្នឹងដែរអញ្ចឹងខ្ញុំមិនដឹងកន្លែងណាទេទឹកជ្រៅហើយមានសម្លេងចាប់យំជេកចាចពេញហ្នឹងលាយជាមួយនឹងសម្លេងទឹកហូរអានេះវាជាតន្ត្រីនៃធម្មជាតិអញ្ចឹងបើសិនជាបងប្អូនចង់ដឹងកន្លែងប្លែកៗតំបន់ទេសចរពីវប្បធម៌ប្រពៃណីអរិយធម៌នៃការរស់នៅរបស់ប្រជាជនតាមតំបន់បងប្អូនអាច follow page របស់ខ្ញុំបានហើយចុច like ចុច share ដើម្បីជាកម្លាំងចិត្តរបស់ខ្ញុំជួបគ្នាវីដេអូក្រោយ